សម្លប្រហើរក្តាមគឺជាម្ហូបមួយមុខដែលខ្ញុំចូលចិត្តញ៉ាំខ្លាំងជាងគេហើយត្រូវនឹងរដូវកាលនឹងទៀតភ្លៀងធ្លាក់ស្ទើរតែរាល់ថ្ងៃបើបានមួយឆ្នាំងក្តៅក្តៅញ៉ាំជុំគ្រួសារគឺថាជាតិតែម្ដងព្រឹកនេះកំពុងតែអង្គុយអង្គុយធ្វើការក្មួយគេមកបបួលទៅជីក្តាមខ្ញុំគ្រាន់តែលឺអញ្ចឹងភ្លាមក៏អត់បង្អង់យូរដែរដល់ដៃក្មួយត្រុយទៅរយចាប់ទៅរយចនីដើម្បីទៅជីក្តាមដល់ចេញពីផ្ទះបានពី3ជំហានមកគឺថាជំនួយការរត់តាមពី3នាក់តែម្ដង យើងដើរមកមុខបានតែបន្តិចទៀតក៏ដល់កន្លែងដែលយើងត្រូវជីក្មួយខ្ញុំគេឃើញមានរន់នៅនឹងមាត់ស្រះហ៎គេខំថារន់កែបគេទៅជីឡើងលឿនតែមែនណាជីចុះជីឡើងអត់មានអីលេងខ្ញុំវិញដល់កវែលចុះកវែលឡើងក៏ប្រទះឃើញរន់ក្តាមក៏អត់បង្អង់យូរដែរអ្នកទាំងអស់គ្នាចាប់ផ្ដើមជីកយកតែម្ដងក៏ជីកបានបន្តិចនេះជំនួយការហ្នឹងគឺថាមកមកជួយ1%មកប្រទើ99%យើងបន្តជីកមកបន្តិចទៀតមកដល់កន្លែងនៃក្តាមនៅឯក៏ឃើញក្តាមភ្លាមលូកដៃទៅយកយ៉ាងលឿនហ្មងគ្រាន់តែលើកក្តាមមកដល់លើភ្លាមគឺថាវាគៀបដៃយកតែម្ដងនិយាយវាថាអើយតែមួយជីកក្តាមម្ដងម្ដងគឺអញ្ចឹងរហូតតែប៉ុណ្ណឹងមិនអីទេយើងបន្តត្រូវរន់ក្តាមដើម្បីជីកទៀតដល់ចុះដល់ឡើងក៏ប្រទះឃើញរន់ក្តាមមួយទៀតអីនេះអ្នកទាំងអស់គ្នារន់ក្តាមខ្លាចអត់ស្គាល់ណានឹងក៏បន្តជីកវាទៀតមកក៏បានក្តាមមួយទៀតទៅនេះក្មួយគេជីកបានក្តាមមួយដែរនេះគេលើកបង្ហាញក្តាមលងប៉ាន់ណាណៃតែម្ដងយើងក៏បន្តជីកទៀតរហូតដល់ថ្ងៃរឹងជ្រេក៏ត្រឡប់មកផ្ទះវិញដោយសារជីដល់ម៉ោងធ្វើម្ហូបនេះក្តាមវាជីកបានប៉ុណ្ណឹងឯអ្នកទាំងអស់គ្នាវាអត់សូវសម្បូររន់ហើយគ្រាន់តែមកដល់ផ្ទះភ្លាមក៏អត់បង្អង់យូរដែរគឺទៅប្រមីប្រមូលបេះបន្លែប្លុកនៅជុំវិញផ្ទះដើម្បីយកមកផ្សេផ្សំគ្នាធ្វើម្ហូបមួយមុខឥឡូវនេះបន្លែរបស់យើងបានរៀបចំរួចរាល់ហើយអំឡុងពេលហ្នឹងខ្ញុំក៏បានបង្កាត់ភ្លើងដើម្បីអាំងត្រីទុកស្លជាមួយក្តាមដែរដើម្បីឲ្យសម្លយើងកាន់តែមានជាតិណាតមកយើងក៏ចាប់ដើមនៅសម្អាតក្តាមឲ្យស្អាតហើយយកវាមកបកទុកសម្រាប់បុកហើយនឹងស្លខ្លះយើងក៏ចាប់ដើមបុកក្តាមដែលយើងបានបករួចណាគឺយើងចាប់ដើមបុកវាទៅទៅកុំឲ្យវាម៉ត់ខ្លាំងពេកណាទាំងអស់គ្នាមកប៉ុណ្ណឹងបានហើយអញ្ចឹងយើងដួសចាញ់ដាក់ក្នុងចន្ដីមួយមកហើយយើងចាក់ទឹកតែយើងចាក់ទឹកហ្នឹងយើងចាក់ទឹកតែបន្តិចបានហើយយើងកូរវាឲ្យចូលគ្នាមកបន្ទាប់មកទៀតយើងយកអាទឹកក្តាមដែលយើងបានកូរហើយហ្នឹងយកមកចាក់ដាក់នឹងឆ្នាំងសម្លរបស់យើងក៏តែយើងអត់ចាក់វាយកតែម្ដងតែយើងត្រូវមានតម្រងដើម្បីត្រង់វាដើម្បីកុំឲ្យដោយសបកក្តាមហ៎អញ្ចឹងបន្ទាប់ពីយើងធ្វើបែបហ្នឹងលើកទី1ហើយយើងឃើញតែក្តាមយើងហ្នឹងវានៅមានសាច់ច្រើនទៀតអញ្ចឹងយើងយកវាមកបុកជាលើកទី2មកហើយយើងបុកវាកុំខ្លាំងណាយើងបុកយកតែសាច់ក្តាមទៅបន្ទាប់ពីយើងបុកហើយក៏យើងធ្វើដូចមិញដែរគឺយើងដួសវាដាក់ក្នុងចន្ដេះយើងចាក់ទឹកបន្តិចមកយើងកូរកូរវាសព្វហើយយើងសិតយកវាជាទឹកទី2ហើយអាងយើងវិញយើងក៏ឃើញថាវាឆ្អិនហើយដែរអញ្ចឹងយើងលើកវាយកមកទុកម្លែកមកយើងក៏ចាប់ដើមដាក់ដាំឆ្នាំងសម្លរបស់យើងហើយកុំភ្លេចដាក់ស្លឹកគ្រៃហើយនឹងមើមខ្ទឹមផងណាដើម្បីសម្លយើងកាន់តែឈ្ងុយលងពេលហ្នឹងខ្ញុំក៏បានបង់អំបិលបន្តិចហើយនឹងទឹកត្រីបន្តិចចូលទៅក្នុងឆ្នាំងសម្លខ្ញុំផងដែរលងពេលរងចាំទឹកពុះខ្ញុំក៏ចាប់ដើមមកឆ្កឹះខួរក្តាមចេញពីសបកក្តាមណាដោយសារសបកក្តាមមិនច្រើនតែយើងអាចដាក់ចូលក្នុងឆ្នាំងសម្លទាំងអស់ហ្នឹងទេយើងដាក់តែ2 3ទៅបានហើយហើយនិយាយពីថាក្តាមស្រែខែនេះអ្នកទាំងអស់គ្នានិយាយពីខ្លាញ់ល្អល្អនេះឡើងបឹបបឹបហ្មងណាតែពីឆ្កឹះខួរក្តាមរួចហើយខ្ញុំក៏ចាប់ដើមបេះត្រីយកទៅសាច់ណាទៅដាក់ក្នុងសម្លរបស់យើងមើលឆ្នាំងសម្លយើងវិញឃើញថាវាចាប់ដើមពុះតិចតិចហើយខ្ញុំក៏បង់បន្លែដែលរឹងចូលទៅមុនណាដូចជាល្ពៅហើយនិងត្រួយល្ពៅជាដើមក៏បន្ថែមជាមួយនឹងសាច់ត្រីដែលយើងបេះហើយដើម្បីសម្លយើងកាន់តែមានជាតិហើយយើងឃើញថាបន្លែដែលយើងបានបង់នោះវារឹងត្រូមហើយយើងក៏ដាក់នៅនងចូលហើយខ្ញុំក៏បានបន្ថែមប៊ីចេងហើយនិងរ៉ូឌីបន្តិចដែរចឹងបន្ទាប់ពីដាក់គ្រឿងអស់ហើយខ្ញុំក៏ចាប់ផ្ដើមដាក់ក្តាមហើយនិងសបកក្តាមចូលអូភ្លេចអ្នកទាំងអស់គ្នាមានខ្យងពីរដែរបើសិនជាអ្នកទាំងអស់គ្នាមានខ្យងអញ្ចឹងអាចដាក់វាពីមុនដំបូងមកដើម្បីសាច់ខ្យងនឹងវាផុយល្អហើយខ្ញុំក៏គ្របវាទុកមួយផ្លេតហើយរត់ទៅបេះជីលីងលាក់នៅមុខផ្ទះដើម្បីទុកយកមកបង់សម្លគ្រាន់តែបេះជីឲ្យភ្លាមក៏មកប្រញាប់ប្រញាប់លាងទឹកឲ្យមកមួយសម្លយើងវិញឃើញថាសម្លយើងគឺឆ្អិនហើយយើងបង់បន្លែបៃតងចូលហើយកូរវាទៅពី3ត្រឡប់បានហើយអ្នកទាំងអស់គ្នាកុំឲ្យវាផុយពេកណាហើយយើងក៏បង់ជីរីងលាក់របស់យើងចូលហើយជាការស្រេចអញ្ចឹងសម្លរបស់យើងក៏បានឆ្អិនហើយអ្នកទាំងអស់គ្នាមើលទំនងអត់ខ្ញុំកាន់តែ voice over ហ្នឹងក៏ចាប់ផ្ដើមឃ្លានទៀតហើយ។